ទាំងអស់គ្នានៅក្នុងថ្ងៃនេះយើងមកធ្វើជើងមាន់អបតែកន្លឹកហើយគ្រឿងផ្សំដែលខ្ញុំមានជាមួយនឹងជើងមាន់ឡើងមកច្រែងល្អខ្លាំងមែនតើមកហ្មងណាឡើងធំបន្តមកទៀតខ្ញុំមានអលឹកចំនួន2ផ្លែអូអលឹកយើងឡើងលឿងល្អឡើងស្អាតមកហ្មងណានេះខ្ញុំមានជាមួយពោតកាក់ឈើអែមខ្ទឹមសហើយនិងស្លឹកខ្ទឹមតោះឥឡូវនេះចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយយើងចាប់ផ្ដើមលាងអលឹកនេះឲ្យស្អាតសិនឥឡូវនេះខ្ញុំចាប់ផ្ដើមកាប់ជើងមាន់ផអំបិលដើម្បីលាងសម្អាតជើងមាន់របស់យើងឥឡូវនេះខ្ញុំចាប់ផ្ដើមចិត្តអលឹកអូយឡើងល្អខ្លាំងមែនតើផ្លែអលឹករបស់យើងអូឡើងក្រហមឆេះមកហ្មងនេះស្អាតខ្លាំងណាអូយអលឹកយើងឡើងស្រួយខ្ញោកអូយល្អខ្លាំងមែនតើមកហ្មងណាអលឹកនេះដឹងតែស្រួយឆ្ងាញ់មកឡងផ្អែមឆ្ងាញ់មកហ្មងណាចាក់តាចូលបន្តិចបន្តបន្តិចខ្ញុំចាប់ផ្ដើមក្លុកអលឹករបស់យើង
gò cả hóm gò bao dương lang chương khoảng hai nhâm đặt tầm gió bồn cắt một lần chưa ăn chó khử bao dương thông khăn chui á nhâm chặt tạc đầy chó sao sốtអំបិលម្រេចបន្តមកទៀតខ្ញុំដាក់ជើងមាន់ចូលអូយខ្លួនឡើងឈ្ងុយមកហ្មងបន្តមកទៀតខ្ញុំដាក់ស្លឹកខ្ទឹមតាក់អលឹកដែលយើងបានកន្លុកមិញនេះអូយគ្រាន់តែបើកមកខ្លួននឹងឈ្ងុយមកហ្មងណានេះឥឡូវនឹងជើងមាត់អប់របស់យើងបានឆ្អិនហើយអូយពណ៌វាឡើងក្រហមល្អខ្លាំងមែនតើឥឡូវនេះម្ហូបរបស់យើងរួចរាល់ហើយតោះញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយឡើងឈ្ងុយខ្លាំងមែនទែនហ្មងណាឆ្ងាញ់ខ្លាំងមែនទែនអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំឡើយ